សួស្តីបងប្អូនទាំងអស់គ្នាវីដេអូនេះខ្ញុំចង់លើកឡើងពីប្រធានបទដែលខ្ញុំបានផុសបន្ទាប់ពីខ្ញុំបានឃើញ status ការចែករំលែកនៅលើបណ្ដាញសង្គមគាត់និយាយថាទើបតែរៀបការថ្មោងថ្មីកំអាលអួតអ្នកខ្លះ5ឆ្នាំបានចេញធាតុពិតចាអារឿងធាតុពិតហ្នឹងណាមិនមែនថា5ឆ្នាំទេអ្នកខ្លះ20 30ឆ្នាំបានចេញធាតុពិតក៏មានដែរអ្នកខ្លះចាស់កោងខ្នងហើយត្រៀតត្រូតហើយក៏ចេញធាតុពិតអារឿងមានស្រីផិតក្បាត់ក៏មានដែរវាអត់កំណត់រឿងឆ្នាំទេអីដែលខ្ញុំចង់និយាយប្រាប់បងប្អូននៅពេលនេះហាខ្ញុំប្រាប់ថាតំណតំណងប្តីប្រពន្ធការស្រឡាញ់របស់មនុស្សយើងវាដូចជាជីវិតរបស់យើងអញ្ចឹងវាអត់អមតៈទេពីព្រោះវាគង់តែនឹងស្លាប់ក្តីស្រឡាញ់គង់នឹងបាត់បង់វាគ្រាន់តែយូរហើយនឹងឆាប់តែប៉ុណ្ណោះឯងបើសិនបើរៀបការក្នុងរយៈពេលខ្លីបែកគ្នាគិតថាអូទំនាក់ទំនងនឹងវាមានអាយុខ្លីដូចជីវិតមនុស្សអាយុខ្លីហើយស្លាប់អញ្ចឹងទៅបើសិនបើវែងអូអាហ្នឹងវាធម្មតាអាយុវែងវាបានវាស្លាប់អីចឹងទៅអញ្ចឹងពេលខ្លះយើងដឹងហើយហេតុអីបានយើងត្រូវរស់នៅទាំងភាពភ័យខ្លាចរាល់ថ្ងៃទន្ទឹងរង់ចាំអូ5ឆ្នាំក្រោយគេនឹងប្រែប្រួល10ឆ្នាំក្រោយគេនឹងប្រែប្រួលចុះយើងឥឡូវសាកប្រៀបធៀបមួយជីវិតមនុស្សយើងមើលយើងគ្រប់គ្នាដឹងហើយថាជីវិតមនុស្សគង់តែនឹងស្លាប់ទេប៉ុន្តែសួរថាយើងប្រឹងរស់នៅរាល់ថ្ងៃធ្វើអីយើងខំប្រឹងរកលុយយើងខំប្រឹងសប្បាយយើងខំប្រឹងដើរលេងយើងខំប្រឹងញ៉ាំឆ្ងាញ់ឆ្ងាញ់ធ្វើអីចុះយើងមិនដេកកើតទុកចាំថ្ងៃស្លាប់នឹងតែម្ដងទៅតំណតំណងជីវិតប្តីប្រពន្ធក៏ដូចគ្នាដែរយើងដឹងថាថ្ងៃណាមួយយើងគង់នឹងបែកគ្នាទេបើទោះបីជាមិនលែងលះគ្នាក៏ប៉ុន្តែព្រហ្មលិខិតនឹងកំណត់ឲ្យនៅពេលដែលយើងអស់ជីវិតយើងបែកគ្នាហើយអញ្ចឹងអីដែលសំខាន់ខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នារស់នៅក្នុងថ្ងៃនឹងឲ្យល្អបំផុតរស់នៅក្នុងថ្ងៃនឹងឲ្យស្រឡាញ់គ្នាឲ្យផ្អែមល្ហែមបើសិនបើប្រពន្ធស្រឡាញ់ប្តីបង្ហាញទៅបើសិនបើប្តីស្រឡាញ់ប្រពន្ធបង្ហាញទៅបើគេធ្វើល្អដាក់យើងបង្ហាញទៅយើងប្រាប់យើងអរគុណ ទៅលើដៃគូរបស់យើងដែលគាត់យកចិត្តទុកដាក់មួយយើងដែលគាត់ធ្វើល្អមួយយើងនៅក្នុងពេលហ្នឹងហើយខ្ញុំជឿជាក់ថាគូដែលគាត់យកចិត្តទុកដាក់ជាមួយគ្នាគាត់ចូលចិត្តបង្ហាញពីទង្វើល្អរបស់គ្នាទៅវិញទៅមកខ្ញុំជឿជាក់ថាអាហ្នឹងមិនងាយបែកគ្នាទេពីព្រោះអីព្រោះគាត់ដឹងចិត្តគ្នាព្រោះគាត់អត់មានអីលាក់បាំងគឺគាត់ចំហទាំងអស់អញ្ចឹងគឺគាត់ផ្អែមល្ហែមជាមួយគ្នាពីមួយថ្ងៃទៅមួយថ្ងៃទំនាក់ទំនងគាត់កាន់តែបានយូរប៉ុន្តែបើយើងដេកតែភ័យព្រួយបើយើងដេកតែខ្លាចភ័យខ្លាចអូតិចតិចគេតិចគេមានស្រីទៅតិចតិចអូមនុស្សប្រុសគង់តែមានស្រីផាត់ក្បត់ទេតិចតិចអញ្ចេះបន្តិចទៀតអញ្ចោះអញ្ចឹងណាអញ្ចឹងយើងអត់សុខទេអត់សុខស្រាប់តែគិតចុះគិតឡើងវាកើតទៅជារឿងសង្ស័យសង្ស័យចុះឡើងចុះឡើងវាទៅជារឿងប្រច័នប្រច័នចុះឡើងចុះឡើងវាឈានទៅដល់ការដុកដានប្តីមួយថ្ងៃមួយថ្ងៃប្តីអត់បានធ្វើអីសោះក៏ដុកដានដែរអញ្ចឹងដុកដានទឹកស្រកតក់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 យូរអីវាគង់តែទម្លុះថ្មទេអញ្ចឹងអារឿងដុកដានចុះឡើងចុះឡើងពេលខ្លះប្តីអត់មានស្រីផងស្រាប់តែវាទៅជារឿងប៉ះតកិច្ចផ្លូវចិត្តខឹងពេកលែងចូលផ្ទះចាទៅរកស្រីមែនតែនហ្មងព្រោះយីប៉ែហ្នឹងអត់អាឯងអត់ធ្វើអីហ្មងរករឿងឯងដែរទៅរកស្រីមែនតែនមិនយូរមិនឆាប់ចុងក្រោយវាបែកមែនអញ្ចឹងអីដែលខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នានៅពេលហ្នឹងថាឱកាសនៅមានពេលវេលានៅបានទង្វើល្អគេនៅតែធ្វើយើងនៅតែ appreciate គេយើងនៅតែអាហ្នឹងគេហៅថាម៉េចគេហៅយើងមានមោទនភាពយើងរីករាយនឹងទទួលយកអីដែលគេធ្វើមកលើយើងអញ្ចឹងកុំចាំថ្ងៃស្អែកទើបនិយាយពាក្យថាស្រឡាញ់កុំចាំគេធ្វើអំពើល្អដល់ជីវិតចុងក្រោយទើបនិយាយពាក្យថាស្រឡាញ់ណាចឹងបើបងប្អូនចាំរងចាំដល់ថ្ងៃមួយដែលល្អថិតថេរនោះថ្ងៃណាថ្ងៃណាមួយដែលយើងបញ្ជាក់ថាគូស្នេហ៍យើងអមតៈថ្ងៃណាបងប្អូនចឹងកុំចាំពេលដែលគ្នាស្លាប់ម្ខាងម្ខាងហើយទើបមកយំបោកខ្លួននៅមុខមកឈូសថតដាក់ Facebook ខ្មោចអត់លឺទេខ្មោចអត់អាចក្រោកមកទទួលពាក្យសម្ដីថាស្រឡាញ់របស់យើងវិញបានទេចឹងមានរឿងអីត្រូវស្រឡាញ់ស្រឡាញ់ឲ្យហើយត្រូវធ្វើល្អមួយគ្នាល្អឲ្យហើយទៅធ្វើជាមនុស្សដែលវិជ្ជមានណាជីវិតមានក្តីសុខកាលណាតែយើងគិតរឿងអវិជ្ជមានច្រើនពេកណាគឺវាធ្វើឲ្យបើនិយាយពីរឿងវិជ្ជសាស្ត្រវិញប៉ះពាល់សុខភាពយើងគិតច្រើនពលថ្លើមចាប៉ះពាល់ដល់កលៀនលំពែងឈឺកាពះទៀតណោះជួនកាលអ្នកឈឺកាពះខ្លះមិនមែនឈឺកាពះមកពីញ៉ាំអីណាឈឺកាពះមកពីគិតច្រើនគេអត់លក់អាហ្នឹងក៏មានដែរអញ្ចឹងថែសុខភាពខ្លួនឯងធ្វើជាមនុស្សវិជ្ជមានស្រឡាញ់អីដែលត្រូវស្រឡាញ់នៅជាមួយអីដែលល្អល្អបច្ចុប្បន្នហ្នឹងកុំគិតទៅដល់ថ្ងៃក្រោយពេលវេលាមកក្រោយទេបើពេលវេលាមកដល់ចាំគិតវាបន្តទៀត។